ងាយអស់មករបងទាំងព្រលឹមមិនកាយអូនជាអនាគតគូទៅដឹងរបស់បងចេញចូលអូហ្វីសរបស់បងណាត្រូវមានហេតុផលច្រើនណាស់មែនអត់តែនេះបើអូនមករបងបែបហ្នឹងបងមានអារម្មណ៍ថាចម្លែកចិត្តអូនអញគួរចូលបានអង្គុយនៅខាងមុខហើយនិយាយសំតែនិយាយរឿងការងារប៉ុន្តែអូនចង់និយាយរឿងតខ្លួនឯងបងអញ្ចឹងអូនអង្គុយបែបហ្នឹងណាអូនគិតថាស័កសមហីតែបងគិតថានេះជាអូហ្វីសរបស់បងមើលទៅដូចអត់សមអត់សមពួកយើងជាគូនឹងគ្នាមានរឿងអីដែលថាមិនសមហ៎ថ្ងៃនេះអូនមកបបោបងទៅញ៉ាំអាហារពេលល្ងាចជាមួយនឹងម៉ាក់បងថ្លៃហើយនឹងបងបុផាប៉ុន្តែពួកយើងខានញ៉ាំអាហារជុំគ្នាយូរហើយបើសិនជាបងបដិសេធបងថ្លៃថាជាអន់ចិត្តទេបានបើសិនជាអូនមកដើម្បីប្រាប់បងរឿងហ្នឹងអូនអាចទៅមុនបានចាំបងបើហើយការងារហើយចាំបងទៅតាមក្រោយអូនមានរឿងមួយទៀតចង់មកប្រាប់បងអូនចង់ធ្វើការនៅកន្លែងក្រុមហ៊ុនបងអាយអូនធ្វើជាលេខាបបងណាអូននឹងបាននៅក្បែរបងហើយនឹងជួយការងាររបស់បងបងគិតថាល្អហីបងមានលេខារួចហើយគឺតារាគាត់ធ្វើការងារល្អណាស់បងគ្មានហេតុផលអីដកគាត់ចេញពីតំណែងហ្នឹងទេបងកន្តឹងក៏ល្អដែរឥឡូវគិតថាអូនអត់ធ្វើជាលេខាបងក៏បានដែរឲ្យអូនធ្វើជាអ្នកឆ្នៃម៉ូដសម្លៀកបំពាក់យុវវ័យនៅក្រុមហ៊ុនរបស់បងហ្មងហ៎មិនដែរព្រោះថាអូនណាបានបញ្ចប់ការសិក្សា Fashion Design អូនអាចឆ្នៃម៉ូដបានដោយខ្លួនឯងអញ្ចឹងបងអាចទុកចិត្តអូនបានមិនដែរខ្ញុំសុំតោះណាដាមិនដឹងជាអារម្មណ៍ហោះហើរទៅណាទេសង្ស័យតែមកធ្វើការរាល់ថ្ងៃអារម្មណ៍មិនដែលផ្ដោតលើការងារទេព្រោះថាអារម្មណ៍នេះហោះហើរទៅតាមមនុស្សប្រុសហើយតាក់តងមនុស្សប្រុសច្រើនណាវាហត់ចិត្តអញ្ចឹងឯងមនុស្សដូចអ្នកនេះចូលចិត្តតែមើលងាយដែលដតីទាំងដែលមិនស្គាល់គេច្បាស់ចឹងតើបានជិះគ្មានពីណាគេចាប់អារម្មណ៍យកធ្វើជាគូមកវត្តតែស្អាតដែរតែមួយជ្រឹកມັນព្រមស្អាតដូចមុខទៅឯងនិយាយឌឿយើងមែនអត់ដឹងអីផងតែអ្នកនាងគាត់ទៅដឹងខ្លួនឯងហ៎ថាពាក្យណាគេឌឿពាក្យណាគេឆេចឹងដឹងអីត្រូវហ៎ចំណាស់នេះហីមិនចាំបាច់ទៅសួរគេឲ្យគេប្រាប់ដើម្បីឲ្យទៅជាចិត្តថែមវិញណាអោះហើយចោថ្ងៃមុនទៅជុំមកខ្ញុំនិយាយអីខ្លះនេះបើខ្ញុំទេមិនខុសទេអ្នកនាងប្រកាសជាយករឿងអាយុជីវិតយកទៅគម្រាមទៀតហើយដោយសារតែមនុស្សប្រភេទដូចអ្នកនាងចូលចិត្តតែបំផ្លាញអ្នកដតីដោយសារតែមនុស្សប្រុសយើងហ៊ានធ្វើគ្រប់យ៉ាងដើម្បីរក្សាអ្វីដែលជារបស់យើងនេះខ្ញុំស្ដាប់ច្រឡំមែនទេ
បើវាជារបស់អ្នកនាងមែនណាមិនមែនអ្នកនាងខំប្រឹងតែម្នាក់ឯងទេតែនឹងស្ម័គ្រចិត្តនៅជាមួយអ្នកនាងឯងឯងណាឥឡូវឯងចង់បានអីឯងចង់បានលុយមែនទេតើបានជាឯងនេះខំប្រឹងម្លឹងម្លឹងចាំយើងឲ្យឯងណាឲ្យកងធនាគារមកចាំយើងបាញ់លុយឲ្យព្រោះថារាល់ថ្ងៃខំប្រឹងធ្វើការដាច់យប់នឹងតាក់ទងមនុស្សប្រុសមើលមកខ្ញុំឲ្យច្បាស់ហ៎មនុស្សប្រភេទខ្ញុំមិនត្រូវការលុយពីមនុស្សប្រភេទដូចអ្នកនាងទេស្បៃចុះសិនខំខ្ញុំលើមិនក៏ចេះគិតមកខ្ញុំចឹងខ្ញុំមិនមានខំអីផងនេះលោកបើនិយាយរឿងត្រូវការងារខ្ញុំគ្មានអារម្មណ៍ផ្ដោតទៅលើវាពីព្រោះវានឹងអាចនាំរឿងមកដល់ខ្ញុំអូរឿងមួយក៏នាងខំខ្ញុំរឿងខ្ញុំមិនឲ្យនាងស្រឹកណាជាមួយតារាអត់ផងខ្ញុំអត់មានសិទ្ធិអីទៅខំលោកទេខ្ញុំគ្រាន់តែជាបុគ្គលិកសាមញ្ញម្នាក់នៅទីនេះអញ្ចឹងបើលោកនិយាយពីរឿងក្រៅការងារវាអត់សំខាន់សម្រាប់ខ្ញុំទេខ្ញុំសុំទៅឯណាចាំខ្ញុំជូនទៅតែនិយាយគ្នាដឹងរឿងសិនអត់ខ្ញុំគ្មានអីនិយាយជាមួយនឹងលោកទេក្រែងលោកប្រាប់ខ្ញុំថានឹងពូដារ៉ាថាឲ្យនៅឆ្ងាយពីគ្នាឯងឥឡូវខ្ញុំដើរទៅផ្ទះហើយតើអូនេះនាងខឹងខ្ញុំឬនឹងតើបានចេះឲ្យឌឺខ្ញុំមិនអីទេចាំខ្ញុំជូននាងទៅផ្ទះរាល់ថ្ងៃក៏បានដែរអត់ខ្ញុំមកត្រូវការលោកគួរតែយកពេលវេលាដ៏មានតម្លៃរបស់លោកទៅចំណាយលើមនុស្សស្រីដែលគេត្រូវការលោកកុំមកចំណាយលើខ្ញុំអត់ប្រយោជន៍ចាឈប់សិនណែលោកគួរតែនៅឲ្យឆ្ងាយឆ្ងាយពីខ្ញុំតិចទៅបើលោកចង់ផ្ដល់ឱកាសខ្ញុំនៅធ្វើការនៅទីនេះបន្តដោយសារតែខ្ញុំណាអត់ចង់ឲ្យពីណាគេមកគម្រាមរំហែងខ្ញុំបជានេះបជានោះហេវានឹងអាចប៉ះពាល់អារម្មណ៍ខ្ញុំបាត់សតិធ្វើការងារកើតថ្ងៃនេះបងអារម្មណ៍អត់ល្អទេបងមកនេះគាត់តែចង់ប្រាប់ថាបងអត់បាននៅញ៉ាំបាយជុំគ្នាទេខ្ញុំខំអង្គុយចាំបងយូរប៉ុណ្ណាហើយបងណាមកដើម្បីតែប្រាប់ខ្ញុំថាអត់បានទៅបងនិយាយចង់មានន័យថាម៉េចរចនារចនាបានធ្វើអីខ្លះទើបបងធ្វើអញ្ចឹងដាក់រចនារចនាមានបានគិតអត់បងនិយាយពីអីបងមិនចាំក៏ល្អដែរបងមិនចង់រំលឹកទេនាំតែអារម្មណ៍វាមិនល្អបងបានប្រាប់អ៊ំស្រីបងប្រឹងបងខ្លាចហើយថាបងរវល់កាំងថាឲ្យបានជាគ្រប់ពេលដែលខ្ញុំចង់ឲ្យបងនៅក្បែរខ្ញុំណាបងរវល់រហូតហើយពេលដែលបងនៅក្បែរនាងសុភ័ក្រមិនក៏បងតនេះរហូតអញ្ចឹងព្រោះតែហេតុផលនេះឯង
ទៅរចនាព្យាយាមធ្វើបាបស្បៃនាងប្រាប់បងថាខ្ញុំធ្វើបាបនាងហ៎ឈប់សិនមើលរោមើលរោឈប់សិនបងផមចេញមកតែខ្ញុំមិនទៅណាទាំងអស់បើបងសង់ទៅបងមកខ្ញុំតែម្ដងទៅតែញ៉ាចង់និយាយមកអ្វីដែលបងចង់និយាយបងនិយាយអស់ហើយអូនខំប្រាប់ម៉ាក់បងខ្លៃនឹងបងស្រីថាពួកយើងតែញ៉ាំអាហារជុំគ្នាមិនបានមកខនសាមិនបានជិះបងមិនຕົកមកឲ្យអូនខ្លាំងអញ្ចឹងបងក៏មិនចង់ដែរតែអារម្មណ៍បងអត់ល្អបងញ៉ាំមិនអត់ចូលទេចាំលើក្រោយបានតែបងជួយយកពីអូនអត់ណាណាអូនណាតាមកស្រិនទៅណាហើយខ្ញុំមិនចេះហត់ដែរបងរចនាហត់រចនាអាចចម្រើនបានតែបងក៏មិនចង់រចនាតាមបងដែរបងនិយាយចឹងពួកយើងត្រូវចាស់ចាស់សំគមតាំងពីអូនមិនទាន់ឆ្លងបងហូតដល់ពេលនេះអូនរកខ្វាក់បងមិនបានទេតែតាំងពីដើមមកបងចាប់ទុកថារចនាត្រឹមតែជាបងស្អីទៅប៉ុណ្ណោះវាមិនអាចលើនឹងបានទេមិនបានជាបងមិនដែលទុកអូនសំខាន់ឬមួយក៏បេះដូងមកបងមានអ្នកផ្សេងមែនអត់ពីមុនមកណ៎និយាយចឹងណាអូនទេអរទេតាំងពីដើមមកដល់ឥឡូវបងចាប់ទុករចនាជាបងស្អីតែប៉ុណ្ណោះបងមិនអាចចាប់ទុកថារចនាលើពីនឹងបានទេហើយយើងទាំងពីរនេះក៏មិនអាចខ្លាចស្នេហាបានទេមិនមែនបងមានអ្នកណាឬស្រឡាញ់ណាទេរចនាបងហើយនឹងអូនវាមិនអាចលើនឹងបានទេបើសិនជាអូនហត់អូនកាត់ចិត្តពីបងទៅចាំបងប្រាប់អូនស្រីនិងបងប្រុសដល់ខ្លួនឯងក៏បានដែរអត់ទេខ្ញុំមិនព្រមទេបើបងនិយាយរឿងហ្នឹងបើបងបដិសេធមិនស្រឡាញ់ខ្ញុំខ្ញុំនឹងទៅស្លាប់រចនានេះរចនាធំណាមិនកូនក្មេងណាមិនគួរយករឿងអញ្ចឹងខ្ញុំលេងសើចទេខ្ញុំមកលេងសើចទេខ្ញុំនិយាយប៉ិតមែនព្រោះថាបងបើឲ្យខ្ញុំជួយចាប់មកច្រើនហើយដល់ថ្នាក់ខ្ញុំធំលេងបានហើយអញ្ចឹងហើយមានតែស្លាប់ទេតោះធ្វើឲ្យខ្ញុំមិនធ្វើចាប់ដូច្នេះម៉ែណោះម៉ែណោះអើយម៉ែណោះនៅណាណាម៉ែឃើញចំណាំមកចុះមកញ៉ាំបាយអញ្ចឹងគឺម៉ែដោះក៏ទៅតាមរចនាមកឲ្យម៉ាក់តែរចនាគេខូចចិត្តខឹងរឿងប្អូនដារ៉ូអត់មកញ៉ាំអាយជាមួយយើងទើបគេមិនចេញមកហ្នឹងរឿងហ្នឹងមកដឹងហើយមិនចាប់ឲ្យអីមិនលឹកទេញ៉ាំអាយទៅរ
ចនារចនាមកគ្នាមករចនាមានរឿងអីចេះឃើញណារចនានេះមិនប្រែប្រាស់ទេរចនាកុំធ្វើឲ្យប្រែប្រាស់ហាកូនរចនាពួកពួកយើងទាំងអស់គ្នាស្រឡាញ់កូនណាកូនរចនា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 កុំធ្វើឲ្យប្រែប្រាស់ហាកូនរចនាមកស្រឡាញ់កូនមករចនាជឿរចនាមកទ្វារមកទ្វារអូនស្រីមានសោកស្អីអត់និយាយសោកមកកូនរចនាអើយរចនារចនាកុំគិតពេកណារចនារចនារចនាមកទ្វារមកអត់ទៅណាកុំគេទៅប្រាប់រាជនាមកមិនអាចរស់អត់ណូតបានទេកូនរចនាមានអង្គផ្ទះហើយអង្គស្រីហើយនឹងបងបុផាគាត់ទំទៅមិនដឹងទេគាត់នៅកំដរអូនជាមួយនឹងបងពេញមួយយប់ហើយនេះចង់ញ៉ាំអីអត់ចាំបងប្រាប់ពួកគាត់អត់ទីញ៉ាំហើយបងនិយាយពីគេគ្រប់គ្នាចុះបងរចនាដល់ក្រោយឈុតធ្វើរឿងអីឈួតឈួតចឹងទៀតតើមនុស្សម្នាក់ដែលខ្លាចថ្នាំខ្លាចជាមនុស្សម្នាក់ដែលហ៊ានលេបថ្នាំសម្រាប់ខ្លួនបែបនេះវាឈឺមិនស្មើនឹងខ្សែផ្នែកបងពេលនេះទេអូនឈឺស្ទើរស្លាប់ហើយបងមិនសំបីតែបារម្ភពីអូនតិចមែនអត់អូខេបងមិនតន់ទៅណាក៏បានដែរ
ចាំរចនាបានធូរស្រាលជាងនេះចាំបងទៅធ្វើការរបស់នេះណាហេតុអីមុននេះបងមិននិយាយឬក៏ចាំដល់តែពេលខ្ញុំសុំមែនអត់អូនសុំទោសដែលតែងតែធ្វើឲ្យបងតឹងតែងតែអូនក៏អរគុណណាស់អូនគ្រាន់តែចង់ឲ្យបងស្រឡាញ់និងបារម្ភពីអូនបន្តិចបានអត់អូនដឹងថាអូនកើតអីទេតែអូនគ្រាន់តែដឹងថាអូនចង់ឲ្យបងស្រឡាញ់និងថ្នាក់ថ្នមអូនចាត់ទុកថាអូនបងបងណាបងជួយស្រឡាញ់និងបារម្ភពីអូនបន្តិចបានអត់បងទៅណាទីណាបងតែងតែខ្វាយខ្វល់នឹងបរំពីរចនាតែយ៉ាងណាក៏ដោយរចនាកូនធ្វើរឿងបែបនឹងទៀតណាសុភ័ក្របងមិនតន់ញ៉ាំអីទេតែញ៉ាំអីជុំគ្នាអត់អូមែនទេថ្ងៃនេះប្រហែលជាលោកវិធាបានមកធ្វើការនេះគេមានរឿងអីមែនទេពូក៏ដឹងដែរគ្រូក៏បានប្រាប់ពូទេតែលឺថាបបៃគ្រប់យ៉ាងនឹងល្អប្រសើរឡើងវិញគាត់នឹងមកធ្វើការនៅ Office ឆាប់ៗហ្នឹងពូថាពួកយើងគួរតែញ៉ាំអីសិនទៅមុនមកធ្វើការខ្ញុំអត់ឃ្លានទេពូតែញ៉ាំមុនណាណាសុភ័ក្រសុភ័ក្រក៏អីមែននេះសុភ័ក្រស្រួលខ្លួនហ្នឹងចាំមិនបានចាំពូទៅទីខាងណោះពឺខ្ញុំអត់អីទេយប់មិញខ្ញុំនៅដល់យប់ជ្រៅពេកទៅបានជាខ្ញុំរៀងឈឺក្បាលអញ្ចឹងពូតែញ៉ាំអីមុនណាណាតិចតិចបងខ្ញុំទៅសុភ័ក្រច្បាស់អត់ថាកើតអីបើអញ្ចឹងពូតែចាំសុភ័ក្រនៅកន្លែងញ៉ាំអីមុនណាហើយជាគេអាចធ្វើចិត្តបានអីគេអាចមិនខ្វល់នឹងអាយរក្សាគម្លាតនៅឆ្ងាយពីខ្ញុំបានអីតែក៏ប្រហែលជាគេមិនបានចាប់អារម្មណ៍នឹងខ្ញុំក៏ថាបានដែរអាចថាខ្ញុំគិតតែម្នាក់ឯងថាគេមានចិត្តលើខ្ញុំបងសុំទោសណានេះបងគ្រាន់តែចង់ឲ្យរចនាសាយទៅប៉ុណ្ណោះបងនឹកស្មានថាវាភ្លាវយ៉ាងទេបើបងចង់ធ្វើឲ្យខ្ញុំអញ្ញឹមណាបងគ្រាន់តែស្រឡាញ់និងខ្វល់ខ្វាយពីខ្ញុំទៅប៉ុណ្ណឹងបានហើយបងជាមនុស្សផលបងគួរតែដឹងឲ្យថាមនុស្សស្រីអត់ចង់បានអីច្រើននេះអងគ្រាន់តែចង់បានការស្រឡាញ់និងការខ្វល់ខ្វាយពីបងតែប៉ុណ្ណឹងទោះវាជាការបង្ខំក៏ដោយ
បងគឺបងបងមកយឺតបន្តិចហើយដោយសារតែស្ទះផ្លូវពេកអញប្រហែលជាឃ្លានខ្លាំងហើយអត់អីបងរោក៏បញ្ចុកផ្លែឈើខ្ញុំហើយហើយហើយបានជាបងមកទីនេះគឺបងមកមើលឯងអីបងស្រីមកដល់ល្អហើយអញ្ចឹងចាំជួយមើលរចនាផងចាំយប់តិចចាំខ្ញុំត្រឡប់មកវិញព្រោះថាការងារនៅក្រុមហ៊ុនមានច្រើនណាខ្ញុំអត់អាចដាក់ចោលបាននេះចាអត់អីទេបងមករចនាបានហើយណាមួយបន្តិចទៀតម៉ាក់ក៏គាត់មកដល់ដែរអញ្ចឹងប្អូនទៅចាបាទបងអត់ទេខ្ញុំចង់ឲ្យបងនៅនឹងរចនាកុំផ្ដេកផ្ដាសពេកមើលដល់រកគេត្រូវធ្វើការណាបើបងទៅបងអត់ភ័យហ៎ថាខ្ញុំអាចនឹងធ្វើរឿងអីដែលលើពីយប់មិញរចនាអញមិនឯកូនក្មេងទៀតទេធ្វើអីត្រូវចេះគិតផងណាមនុស្សយើងម្នាក់ៗមានទំនួលខុសត្រូវមានការងារធ្វើរៀងខ្លួនហើយពេលនេះអញក៏មិនដំទីពេកដែរតាចាំបាច់ប្អូនដារ៉ូនៅមើលធ្វើអីខ្ញុំអត់ខ្វល់ទេបងរ៉ូត្រូវតែនៅមើលថែខ្ញុំឬក៏បងអត់ចង់ទេមិនទេបងស្រីខ្ញុំនៅទីនេះក៏បានដែររចនាបងនៅទីនេះរហូតដល់រចនាបានធូរតែរចនាត្រូវតែសន្យាមួយបងឈប់ធ្វើរឿងឈួតឈួតចឹងទៀតទៅព្រោះថាបងមិនចូលចិត្តមនុស្សស្រីណាធ្វើរឿងឈួតឈួតដើម្បីតាក់ទាញចំណារអារម្មណ៍ពីបងឯងអូនក៏មិនចង់តាក់ទាញចំណារអារម្មណ៍ពីបងដូចគ្នាបើសិនជាបងស្រឡាញ់នឹងខ្វល់ខ្វាយពីអូនអូនធានាថាអូននឹងធ្វើជាមនុស្សស្រីរឹងមាំហើយនឹងមិនធ្វើរឿងអីផ្ដេសផ្ដាសទៀតទេអូននឹងធ្វើជាមនុស្សស្រីនៅក្នុងក្តីសម័យបងអញហត់ដងណាធ្វើការរយប់ច្រើនអីមិនបានថ្ងៃហ្នឹងទៅដែរចឹងឬក៏មកពីគ្មានលោកប្រធានតែឯងមិនអាចនៅយកមុខយកមាត់បានទៀតខ្ញុំចង់ទៅឬក៏នៅគឺជាសិទ្ធិរបស់ខ្ញុំសំខាន់ឲ្យតែខ្ញុំធ្វើការហើយបើខ្ញុំធ្វើមិនហើយទេក៏នៅទីនេះប្រហើយដែរមិនមែនដូចជាយ៉ាធ្វើឲ្យតែរួចពីដៃអង្គបានទៅផ្ទះនេះឯងខឹងព្រោះតែលោកប្រធានមិនមកមែនទេតើនិយាយចេះកំហឹងចង់ឲ្យយើងខឹងចង់ឲ្យយើងក្តៅក្រហាយមែនទេគេមកឬក៏មិនមកគឺជាសិទ្ធិរបស់គេអត់មានអីពាក់ព័ន្ធជាមួយនឹងខ្ញុំទេមានអីពាក់ព័ន្ធច្រើនព្រោះតែឯងជួយជិះទីមទីចំណាប់អារម្មណ៍ពីលោកប្រធានតែប្រហែលជាឯងវាអត់តម្លៃទេតើលោកប្រធានណាលេងខ្វាយខ្វល់លេងយកចិត្តទុកដាក់នឹងឯងខ្ញុំធម្មតាបែរយ៉ាងចៃទេប្រហែលជានាងរចនាអន់ចិត្តជាមួយលោកប្រធានដែរតើនាងរចនាឈឺគេនឹងទីពេកហើយលោកប្រធានក៏បានមកធ្វើការដែរខ្ញុំថាយ៉ាបើនឹងអត់ច្បាស់ទេជួយស្ងាត់មកទៅណាដល់ម៉ោងចេញពីធ្វើការហើយក៏ត្រឡប់ទៅផ្ទះជូនបើសិនជាអ្នកនាងរចនាអន់ចិត្តជាមួយលោកប្រធានណាដើមហើយគឺមកពីសុភ័ក្រពួកសុភ័ក្រមានជំនាញជួយចិត្តរបស់គេហើយជួយចិត្តយករបស់គេធ្វើជារបស់ខ្លួនឯង
ខ្ញុំថាវាមិនមែនជាមហោបសុភៈទេខ្ញុំថាយ៉ាទៅវិញទេដែលដឹងរឿងអត់សូវច្បាស់បើថាដឹងរឿងអត់ច្បាស់អញ្ចឹងសូមកុំនិយាយអីព្រោះវានិយាយហើយវាប៉ះពាល់ដល់អារម្មណ៍អ្នកដទៃជួយស្ងាត់មកទៅតាំងតែពីនាងចូលមកក្រុមហ៊ុននេះគឺនាំតែភាពរញ៉េរញ៉ៃឲ្យអ្នកនាងរចនានេះលោកស្លាញ់នាងមែនបានខំកាន់ជើងនាងមែនតែមានរឿងអីណាគឺខ្ញុំមានអារម្មណ៍ថាដូចជាមានគេដេញតាមដល់ហើយចាប់ជួយទៅមើលអត់ទេពូកុំតាមពួកគេអីណាតែច្បាស់ណាច្បាស់ជាមានគេជួយពួកគេមកធ្វើបាសប្រាជាមិនខានអត់អីទេបើពូទៅតាមពួកគេក៏ពួកគេអត់ប្រាប់ពូទៅដែរហ្នឹងម្យ៉ាងពួកគេក៏អាចមានកបិតឬក៏កំភ្លឹងនៅតាមខ្លួនកថាបានណាវាអាចគ្រោះថ្នាក់ដល់ពូវាជារឿងរបស់ខ្ញុំជាមួយនឹងអ្នកដែលគេពជាមកឯងអញ្ចឹងពូមិនបាច់យកខ្លួនមកដោះស្រាយទុកឲ្យខ្ញុំជាអ្នកដោះស្រាយខ្លួនឯងក៏បានដែរអត់ទេរឿងរបស់សុភាក៏ដូចជារឿងពូដែរពូមិនដឹងឲ្យសុភាមានគ្រោះថ្នាក់តែម្នាក់ឯងទៅហើយពូក៏មិនអាចឈប់អាប់ដៃមើលបានដែរអត់អីទេណាខ្ញុំអរគុណពូឯងពូឆាប់ទៅផ្ទះទៅខ្ញុំអាចទៅផ្ទះខ្លួនឯងក៏បានដែរសុភាមុននេះសុភាទៅតែជួបរឿងមិនល្អពូមិនថ្ងៃបដៅសុភាទៅផ្ទះតែម្នាក់ឯងទៅចុះបើសិនជាពួកគេតាណាសុភាហើយសុភាមានគ្រោះថ្នាក់បានណាគេតែពីសុភាប៉ុន្តែខ្ញុំមានអារម្មណ៍អត់ល្អទេខ្ញុំចង់នៅស្ងប់ស្ងាត់ម្នាក់ឯងសុភាពូមើលដឹងណាពូដឹងថាសុភាមិនសប្បាយចិត្តដោយសារភាពសម្ដីរបស់យ៉ាតែយ៉ាគេតែប៉ុណ្្នឹងឯងគេនិយាយវិញកុំចេះគិតដែរអញ្ចឹងសុភាមិនបាច់គិតក្នុងចិត្តទេណាពូជឿលើសុភាថាសុភាមិនបានគិតអីទៅលើលោកវិធានទេហើយសុភាក៏មិនបានបង្ហាញអារម្មណ៍ឬក៏ចង់ពាក់ព័ន្ធជាមួយលោកវិធានដូចអ្វីដែលយ៉ាងនិយាយដែរសុភាគឺជាមនុស្សល្អពូជឿណាហើយសុភាក៏មិនបានគិតរឿងមិនល្អដាក់ពូគេដែរខ្ញុំអរគុណពូឯណាអរគុណបាត់មែនដែលពូយកពីខ្ញុំមកដល់ហើយកូនឯងស្បៃរឿងហ่ะនេះកូនឯងកើតអីមែនកូនម៉ាក់មើលទៅមុខកូនឯងដូចអត់ទៅល្អសោះកូនឯងពិបាកចិត្តទេរឿងមួយក៏មានអ្នកណាចង់ធ្វើបាបកូនដែរណាម៉ាក់ហេតុអីមិនម៉ាក់ដឹងហេតុអីមិនម៉ាក់ដឹងថាថ្ងៃនេះមានគេគម្រាមសម្លាប់កូននេះមានរឿងធំដល់ថ្នាក់នឹងផងអេម៉ាក់នេះម៉ាក់ដឹងរឿងអីឬម៉ួយក៏ម៉ាក់ដឹងរឿងអីដែលកូនមិនដឹងកូនណាម៉ាក់ថានេះវាមិនមែនជារឿងតូចតាចទេមិនមែនគម្រាមធម្មតាទេនេះចូលករណីគម្រាមសម្លាប់ទេ
មានរឿងធំដល់ថ្នាក់នេះម៉ាក់នឹងមិនបណ្ដោយឲ្យណាគេម្នាក់ធ្វើអាក្រក់ដាក់កូនម៉ាក់ជាដាច់ខាតណាគេគំរាមម៉ាក់អីខ្លះហើយគេនិយាយអីខ្លះម៉ាក់ចាប់ប្រាប់កូនមកបើម៉ាក់អត់ប្រាប់កូនទេកូនក៏រស់នៅគ្មានសេចក្តីសុខដូចគ្នាណាម៉ាក់ម៉ាក់ប្រាប់កូនក៏បានដែរណាប៉ុន្តែកូនត្រូវចាំសម្ដីម៉ាក់ថាទោះបីជាមានរឿងអីកើតឡើងក៏ដោយម៉ាក់នៅតែជឿជាក់លើកូនព្រោះម៉ាក់ដឹងថាកូនរបស់ម៉ាក់នេះជាមនុស្សល្អហើយរឿងនេះមិនមែនជាកំហុសរបស់កូននេះណាមីងម៉ែនេះឈ្មោះមីងភីមដែលត្រូវជាម្ដាយរបស់នាងសុភ័ក្រអោះចាគឺមីងហ្នឹងឯងមីងភីមមកនេះក្មួយត្រូវជាមិត្តភក្តិកូនស្រីមីងហ៎មិត្តភក្តិនៅកន្លែងការងារមែនសុភ័ក្រគេទៅធ្វើការមិនទាន់មកវិញទេឥឡូវចេះទៅក្មួយឯងអង្គុយលេងនៅហ្នឹងសិនបានទេចាំមីងឲ្យក្មេងៗគេទៅយកទឹកឲ្យញ៉ាំណានាងនោះអត់នៅអញ្ចឹងហ៎ល្អហើយខ្ញុំមកនេះមានរឿងចង់ប្រាប់មីងកូនស្រីរបស់មីងទៅធ្វើការរងថ្ងៃនេះគឺដើម្បីទៅតាក់ទាញនឹងឲ្យដៃគូទៅដឹងមកខ្ញុំខ្លួនក្រឯងតែចង់បានអ្នកមានចង់លេងផ្លូវកាត់ខ្ញុំថាក្មួយប្រកាសជានមានរឿងយល់ច្រឡំចំពោះកូនស្រីមីងហីមីងស្គាល់ចរិតគេច្បាស់គេមិនធ្វើអញ្ចឹងដាច់ខាតគេទៅធ្វើការគឺដឹងធ្វើការមកវិញមីងនេះស្លាញ់កូនរបស់មីងពេកមកមិនដឹងពីចំណៃអខ្វក់របស់នាងឯងខ្ញុំថាបើក្មួយមកទីនេះដើម្បីចោទប្រកាន់ថាកូនខ្ញុំនេះអាក្រក់សុំអញ្ជើញទៅវិញព្រោះថាខ្ញុំនេះមិនចង់ស្ដាប់មីងស្ដាប់ឬមិនស្ដាប់ណាពីជឿរបស់មីងខ្ញុំមកនេះចង់និយាយរឿងសាច់ការមិនថាមីងជឿឬមិនជឿទេតែខ្ញុំចង់មកដាស់តឿនមីងថាឲ្យមីងនេះជួយទៅប្រាប់កូនស្រីមីងផងឲ្យដកខ្លួនចេញពីក្រុមហ៊ុនរបស់គូទៅដឹងមកខ្ញុំទៅបើមិនជាចង់នៅមានជីវិតរស់មិនអាយុខ្លីណៃខ្ញុំថាពាក្យសម្ដីដែលក្មួយនិយាយមិញនេះកំរាមខ្ញុំច្បាស់ណាស់បើខ្ញុំយកពាក្យនេះទៅប្តឹងប៉ូលីសណាក្មួយនឹងមានទោសជាមិនខានទេខ្ញុំខ្វល់ទេសំខាន់កូនស្រីបងមីងជាអ្នកមកប៉ះខ្ញុំមុនអញ្ចឹងហើយនាងត្រូវតែរលាកខ្លះហើយខ្ញុំសង្ឃឹមថាមីងនេះស្រឡាញ់កូនអញ្ចឹងនឹងបដៅកូនឲ្យដឹងថាអ្វីដែលគួរទៅអ្វីមិនគួរទៅកន្លែងណាដែលគួរនៅហើយកន្លែងណាមិនគួរនៅខ្ញុំអាចធ្វើអីបានគ្រប់យ៉ាងហ្នឹងហើយវាពាក់ព័ន្ធជាមួយនឹងខ្ញុំទេជីវិតរបស់កូនមីងវាស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ខ្ញុំឬក៏នាងនេះអាចខ្លាចជាសាក់សពមួយរំពេចកថាបានដែរបើមិនជឿមីងចាំមើលស្ដាប់ម៉ាក់ណាកូនឯងកុំទៅទាំងបែបហ្នឹងអីកូនឯងទៅធ្វើអញ្ចឹងវាមិនអាចដោះស្រាយបញ្ហាបានទេហេងសោយវាអាចនាំទោសដាក់ខ្លួនទីកថាបានដែរណាស្ដាប់ម៉ាក់ឮអត់ប៉ុន្តែម៉ាក់ទង្វើរបស់គេគឺវាហួសហេតុពេកហើយកូនទទួលយកអត់បានទេ
គេហ៊ានយកជីវិតមនុស្សខ្ញុំលែងសោយគេគាត់ថាពេលមនុស្សស្លាប់ហើយអាចរស់ឡើងវិញបានមែនទេតែបើកូនទៅទឹកបែបនេះសួរថាអាចដោះស្រាយបញ្ហានឹងបានអត់ហឹមពួកយើងទាំងអស់គ្នាអត់មានផោះតាំងណាដើម្បីចោតប្រកាន់តែគេនេះកំពុងតែប៉ុនប៉ងឬមួយក៏មានបំណងអាក្រក់លើយើងឯណាយល់អត់តែកូនណាអត់មានចង់ទៅប្តឹងគេកូនគ្រាន់តែចង់ទៅហៅគេដើម្បីនិយាយគ្នាដឹងរឿងដោយសារតែមនុស្សប្រភេទគេហ្នឹងចូលចិត្តតែធ្វើអាចរកមិនមែនជាមនុស្សទង្វើហ្នឹងគឺវាហួសហេតុខ្លាំងហើយនេះគេយកច្រឡំលើកូនគេអត់ដឹងរឿងអីផងប៉ុន្តែគេហ៊ានមកគំរាមម៉ាក់កូនឯងស្ដាប់ម៉ាក់មនុស្សបើគេគិតអវិជ្ជមានលើយើងទោះបីជាកូនឯងនេះខំប្រឹងធ្វើល្អខំបង្ហាញគេពីទង្វើល្អរបស់យើងប៉ុណ្ណាក៏ដោយគេមានតែស្អប់យើងចង់ធ្វើបាបយើងថែមម៉ាក់កូនយកពីអ្វីដែលម៉ាក់ចង់និយាយអញ្ចឹងចាប់ពីថ្ងៃនេះតទៅកូនណានឹងប្រយ័ត្នខ្លួនគ្រប់ជំហានម៉ាក់និងមនុស្សនៅទីនេះក៏ដូចគ្នាដែរណាម៉េចបិទភ្នែកហ្នឹងមានន័យថាប្រងខ្ញុំថើបមែនឈួតមនុស្សឈួតខ្ញុំឡានតែប្រងឲ្យលោកថើបខ្ញុំងាយងាយហ៎មាត់រឹងណាតែចិត្តមិនរឹងទេមាត់ថាមិនប្រងតែចិត្តវិញវាប្រងឲ្យត្រូវអស់ពួកឯងឈប់និយាយឈប់សន្យាអីទៅយើងឈប់ធ្វើពួកឯងពួកអាប្រមងបាយគ្រាន់តែក្មេងស្រីម្នាក់សោះពួកឯងធ្វើមិនបានមិនបាច់ខំប្រឹងលួងខ្លួនឯងទេណាហើយអ្នកនាងខ្ញុំចាប់ទុកខ្ញុំជារបស់លេងអីតើមានអីបើអ្នកនាងចង់លេងខ្ញុំកំដរលេងបានតា